កំតបតៃវ៉ាន់ជាផ្នែកបំរុងសកម្មទី1ចាប់ផ្ដើមធ្វើសំយុទ្ធក្រុមការបញ្ជានឹងតាមមើលរបស់ប្រធានាធិបតីសៃអឹងវិននៅគណៈដឹកឯកកោះនេះកំពុងតែសម្លឹងមើលដាក់ផ្នែកទៅរកសង្គ្រាមរុស្ស៊ីឆ្លៀនពីអ៊ុយក្រែនព្រោះតែបរំអំពីការដាច់ចិនអាចលើកទ័ពចូលកាត់កាប់ដែនកោះមួយនេះ ដែលរេការរបស់ទីភ្នាក់ងារសាព័រមីន IP បាននឹងថានៅគណៈដែលកងទ័ពកម្ពុជាបើកធ្វើសមយុទ្ធនោះក៏ស្រាប់តែមានយន្តហោះមួយគ្រឿងរបស់កងទ័ពតៃវ៉ាន់នេះគឺយន្តហោះប្រភេទមេរ៉ានេះប្រទេសបារាំងបានផ្ទុះថ្្លាក់មួយរំពេចប៉ុន្តែมันធ្វើឲ្យអ្នកបើកបោយន្តហោះនោះគ្រោះថ្នាក់បាត់បង់ជីវិតនោះទីប្រភពព័ត៌មានរបស់ Mail online ដែលស្រង់មកចុបផ្សាយដោយប្រភពរបស់ទីភ្នាក់ងារសារព័ត៌មាន IP បានចុបផ្សាយថាកងទ័ពបំរុងទី1របស់ដែនកោះໄតវ៉ាន់ប្រមាណជាង400នាក់បានអនុវត្តលើការធ្វើសមយុទ្ធតាមការបញ្ជារបស់ប្រធានាធិបតីលោកស្រី Tsai Ing-wen ដែលត្រូវបានຈັດទុកថាជាស្រ្តីជើងខ្លាំងរបស់ដែនកោះໄតវ៉ាន់លោកស្រីបានអំពាវនាវឲ្យមានការឯកភាពជាតិនៅលើដែនកោះនេះនៅក្នុងគណៈដែនកោះនេះត្រៀមខ្លួនគ្រប់ ស្ថានភាពទាំងអស់ខ្លាច់ក្រែងតែមានការសម្រ وق វិយការកັບពីសំណាក់កងទ័ពចិនព្រោះតែសហរដ្ឋអាមេរិកពួកបញ្ចាំប្រទេសកំពុងតែជាប់ដៃពិនិត្យមើលស្ថានការសឹករវាងរុស្ស៊ីនិងអ៊ុយក្រែនកាលពីឆ្នាំទៅមិញក៏តៃវ៉ាន់បង្កើនការធ្វើសម្យុទ្ធកងទ័ពបម្រុងរបស់ខ្លួននិងកងទ័ពសកម្មគណៈដឹកដឹកកោះនេះប្រជុំមុខយ៉ាងខ្លាំងពីសំណាក់ប្រទេសចិនដែលចិន បានបើកធ្វើសំយុទ្ធសង្តែមួយសប្តាហ៍ម្ដងដែលសំយុទ្ធនីវិតជើងតាក់ឡាំពាត់កោះតៃវ៉ាន់នេះហើយសង្តែរឿងរាល់ថ្ងៃចិនបានបើកធ្វើសំយុទ្ធទបជើងអាកាសហោះចូលដែនកោះតៃវ៉ាន់ដែរមួយថ្ងៃមួយថ្ងៃគេអាចរាប់ពី10គ្រឿងឡើងតើសេចក្ដីនេះក៏ដែរនោះបាននឹងថាកងទ័ព តៃវ៉ Надо, ាន់ប្រមាណជាង400នាក់បានអនុវត្តនឹងការសំយុទ្ធរបស់ខ្លួនដែលក្រៀមក្នុងលក្ខណៈសង្គ្រាមធ្លាក់មកដល់លើដែនកោះនេះហើយការធ្វើសំយុទ្ធនេះបានប្រព្រឹត្តទៅចាប់ពីខែច័ន្ទជាគោលដៅនយោបាយការពារឆ្នេរសមុទ្ររបស់ខ្លួននឹងសំយុទ្ធនេះធ្វើឡើងនៅឆ្នេរសមុទ្រជាប់នឹងទីក្រុងតៃប៉ិរបស់ដែនកោះនេះការធ្វើសំយុទ្ធរបស់កងទ័ពតៃវ៉ាន់នឹងក្រោមការខ្លំមើនឹងបញ្ជាផ្ទាល់ដោយប្រធានាធិបតីស្ត្រីជើងខ្លាំងសៃអ៊ឹងវិន ធ្វើឡើងនៅពេលដែលមាននំតៃវ៉ាន់នេះកំពុងតែគិតនិងពិចារណាថាតើកងទ័ពតៃវ៉ាន់ខ្លាំងប៉ុណ្ណាបើធៀបនឹងកងទ័ពអ៊ុយក្រែនដែលកំពុងតែរងគ្រោះដោយសាធិការឆ្លៀនពៀនពីសំណាក់មហាអំណាចយោធារុស្ស៊ី លោកស្រីតែងតែប្រាប់កងទ័ពតៃវ៉ាន់របស់លោកស្រីថាតៃវ៉ាន់ត្រូវតែមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារមាតុភូមិរបស់ខ្លួនព្រោះសាពីវត្តរបស់តៃវ៉ាន់មានសក្ត្រប់អស់ហើយ set តែសាពីវត្តរបស់អាមេរិកនិងពួកប្រចាំប្រតិទិគេត្រូវតែធ្វើសន្តិយុទ្ធត្រូវតែបង្ចែងសកម្មភាពរបស់ខ្លួនដើម្បីការពារដីកาะមួយនេះឲ្យរឹងមាំ នៅពេលដែលស្ថានភាពសង្គ្រាមកំពុងតែផ្ទុះឡើងនៅឯអ៊ុយក្រែនដែលរុស្ស៊ីលើកទ័ពរាប់ម៉ឺនអ្នកចូលឈ្លានពាននោះគឺដែលកោះតៃវ៉ាន់ត្រូវបានអ្នកជំនាញមើលគិតថាមហាយជ្ជិនអាចនឹងលើកទ័ពចូលឈ្លានពានកោះតៃវ៉ាន់នេះនៅពេលដែលស្ថានភាពអំណោយផលមកដល់គឺនៅពេលដែលសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែនកំពុងតែឆាបឆេះនេះ តែរយៈ២18ថ្ងៃមកហើយរុស្ស៊ីលើកតបចូលលុកលុយអ៊ុយក្រែនពុំអាចរំលងបាននៅរដ្ឋាភិបាលរបស់លោកប្រធានាធិបតីវូឡូឌីមៀសេឡិនស្គីនៅឡាវនីតិមិនតែប៉ុណ្ណោះកងទ័ពរុស្ស៊ីដែលដាក់ផែនការចូលកันកັບរដ្ឋាភិបាលទីគៀវក៏ពំទំមបានសម្រេចផងដែរបើទោះជារុស្ស៊ីបង្កើនចំនួនកងទ័ពជ្រើនឡើងជ្រើនឡើងឡោមព័ទ្ធទីក្រុងមួយនេះក៏ដោយ អ្នកជំនាញផ្នែកភូមិសាស្ត្រនយោបាយនៅយោធាប្រ밋ថាតៃវ៉ាន់ត្រូវតែបង្រឹងខ្លួនឲ្យបានមែនទែនលើសមត្ថភាពកងទ័ពរបស់ខ្លួនដើម្បីបញ្ឆាញអំពីកម្លាំងសាមគ្គីជាតិនៅក្នុងផ្ទៃក្នុងតៃវ៉ាន់នៅខណៈដែលដែតកោះមួយនេះនៅតែត្រូវបានបំពីបំពៀនពីសំណាក់ប្រទេសជិនយ៉ាងញឹកញាប់ដូចនេះ მე បញ្ជាការកងទី6របស់តៃវ៉ាន់បានបញ្ជាក់នៅចំពោះមុខប្រធានាធិបតីរបស់ខ្លួនថាការវឹកវើនសង្រ្គត់នេះគឺជាផ្នែកមួយដែលត្រូវបង្ហាញឲ្យដឹងថាតើសមត្ថភាពរបស់កងទ័ពតៃវ៉ាន់មានកម្រិតណាបើធៀបនឹងកងទ័ពនៃប្រទេសអ៊ុយក្រែនហើយក្លាហានកម្រិតណា បាទទីភ្នាក់ងារកងទ័ពរបបប្រទេសនៅអឺរ៉ុបមួយនេះប៉ុន្តែយ៉ាងនេះក្តីមានវិជាការកងទ័ពនេះនៅតែបញ្ជាក់ថាសមត្ថភាពកងទ័ពតៃវ៉ាន់មកផ្សំនឹងគ្រឿងសពាវុធមានគ្រប់គ្រាន់ទំនើបទំនើបមកពីសារ៉ាត់អាមេរិកនិងពួកប្រចាំប្រទេសទៀតនោះគឺគ្មានអ្វីដែលតៃវ៉ាន់មិនអាចការពីមិត្តភូមិរបស់ខ្លួនបាននោះទេ ចំណែកឯលោកស្រីសាក់អឹងវិនដែលសម្លឹងមើលកងទ័ពរបស់លោកស្រីធ្វើសងយុទ្ធយ៉ាងសកម្មនោះក៏មានមតិណ φη ផងដែរប៉ុន្តែទន្ទឹមនឹងនេះស្រាប់តែមានព័ត៌មានភ្លាមៗនៃការថ្កោលទោសមួយគ្រឿងរបស់កងទ័ពដែលកំពុងធ្វើសងយុទ្ធនោះគឺយន្តហោះមេរ៉ា2000បានផ្ទុះថ្កោលនៅឯភៀនារដីនេះកោះតៃវ៉ាន់នៅក្នុងអំឡុងសងយុទ្ធនោះតែម្ដងយន្តហោះចម្បាំងមេរ៉ា2000នេះ យន្តហោះដែលផលិតដោយប្រទេសប្រាងត្រូវបានកោះតៃវ៉ាន់ទិញចំនួន60គ្រឿងតាំងពីឆ្នាំ1992ហើយយូរយូរមកហើយទៅតែបើកធ្វើសន្យុទ្ធដូចនៅថ្ងៃនេះការផ្ទុះធ្លាក់យន្តហោះប្រភេទមេរ៉ាពំទានមានការស្រាវជ្រាវរកឃើញពីមូលហេតុអ្វីនោះទីតែយ៉ាងនេះក្តីសាព័ន្ធមាន FA បាននិយាយថាអ្នកបើកបដយន្តហោះបានក្រឡោះឆាត់ដោះខ្លួនភ្លាម ចេញពីយន្តហោះនោះដោយបានការពីសវត្ថិភាពរដ្ឋខ្លួនបានតែយ៉ាងណាយន្តហោះបានផ្ទុះធ្លាក់ទៅហើយនោះតាំងពីថ្ងៃទី11មករាឆ្នាំ2022នេះកោះតៃវ៉ាន់បានបើធ្វើសន្យុទ្ធដូចនេះផងដែរដែលនៅពេលនោះគឺធ្លាក់យន្តហោះ S16V មួយគ្រឿងទើបយកពីសាររដ្ឋអាមេរិកចំនួន64គ្រឿងក្នុងចំណោមយន្តហោះដែលកោះតៃវ៉ាន់កោះតៃវ៉ាន់ស្នើទៅពីអាមេរិក205គ្រឿង កោះតៃវ៉ាន់មិនបានបញ្ជាក់ថាមកពីមូលហេតុអ្វីនោះទេតែនៅปีនេះការផ្ទុះយន្តហោះ S16 នឹងបណ្ដាលឲ្យស្លាប់អ្នកបាក់ប ò របស់យន្តហោះនោះមួយរំពេចហើយក្រៅមកក្រសួងការបរទេសកោះតៃវ៉ាន់ក៏សម្ដែងផ្ជួការធ្វើសន្ធិសញ្ញាយុទ្ធនេះមួយអន្លើសិនគេពុំបានដឹងថាកោះតៃវ៉ាន់នឹងផ្ជួការធ្វើសន្ធិសញ្ញាយុទ្ធ date នេះនៅปีនេះនៅពេលដែលយន្តហោះមួយគ្រឿងរបស់ខ្លួនបានផ្ទុះធ្លាក់ជាថ្មីម្ដងទៀតនេះមានការអង្កេតឃើញថា នៅរយៈពេចចុងក្រោយនេះមានការធ្លាក់យន្តហោះជាហូហែកាលពីដើមខែមករាយន្តហោះរបស់អាមេរិកមួយគ្រឿង F35C ដែលកំពុងប្រវត្តការសមយុទ្ធនៅสมុតចិនក្រុងត្បូងដែលសម្ដៅហោះចូលចតលើ DEW ផ្ទុកយន្តហោះរបស់ខ្លួន USS <coughs> Carlston ក៏បានផ្ទុះផងដែរមួយរំពេចនោះហើយធ្លាក់នៅក្នុងបាតสมុតនៅสมុតចិនក្រុងត្បូងនោះទើបតែត្រូវបានស្រង់មកវិញប្រហែលសប្តាហ៍មកនេះ ន <له> ៅពេលនោះអ្នកបោកបော်យន្តហោះក៏ត្រូវបានសង្រ្គោះបន្ទាន់ផងដែរចំណែកឯការពិសារមុននេះក៏មានការផ្ដល់ព័ត៌មានមួយដល់មណាយខ្សែព័ត៌មានអ الاف អេថាយន្តហោះចម្បាំងរបស់ចិនមួយគ្រឿងបានផ្ទុះធ្លាក់កំពុងធ្វើសំយុទ្ធនៅสมុតចិនខាងត្បូងផងដែរបណ្ដាញខ្សែព័ត៌មាននេះបានស្រង់សម្ដីរបស់ចារកម្មយោធាកោះតៃវ៉ាន់ដែលបានបញ្ជាក់ថា ជនថោះចិនមួយគ្រឿងដែលបានផ្ទុះនោះគឺវាកំពុងតែបើធ្វើសមយុទ្ធនៅប្រជុំកោះ ஸ்ப ្រាឌីនិងប៉ារ៉េសៃចិនពុំបានប្រកាសថាកងទ័ពរំដោះប្រជាជនចិនផ្ទុះជនថោះធ្លាក់មួយគ្រឿងនៅក្នុងពេលធ្វើសមយុទ្ធនោះទីហើយក៏មិនបានបដិសេធចំពោះប្រភពចារកម្មរបស់កងទ័ពតៃវ៉ាន់ផងដែរ យ៉ាងនេះករីតៃវ៉ាន់ដែលត្រូវបានចិនចាត់ទុកថាជាដែនខៃរបស់ខ្លួនគឺដែនកោះនេះចិនបានដាក់ផែនការយកមកនៅក្រមដំโบរបស់ទីក្រុងបេកាំងគឺ72ឆ្នាំមកហើយតែដំណាក់កាល3-4ឆ្នាំចុងក្រោយនេះចិនមានផែនការមែនទែនក្នុងការកម្រៀងគំហៃយកដែនកោះនេះយ៉ាងនេះករីចិន នៅតែពុំដែលលើកកងទ័ពដើម្បីកាន់កាប់កោះតៃវ៉ាន់ម្ដងណានោះទេរយៈពេល72ឆ្នាំមកហើយនេះចាប់តាំងពីកោះតៃវ៉ាន់ផ្ដាច់ខ្លួនចេញពីទីក្រុងប៉េកាំងដោយសារតែសង្គ្រាមស៊ីវិលឆ្នាំ1949 ប្រូតេនៀថ្បដីកោះតៃវ៉ាន់លោកស្រីសៃអង្វិនបានអះអាងថាកងទ័ពតៃវ៉ាន់បានសេចក្ដីរួចហៅថាត្រូវការពៀតដែនកោះរបស់ខ្លួនជොបជីនីចទូស្ថាបនការនីការគម្រៀងកំហែងពីសํานាក់កងទ័ពចិនធន់ធ្ងោឬក៏ខ្លាំងក្លាបណ្ណាកដោចនោះ